គូសាទាំងអស់ត្រកូនមួយមើលមើលយល់ឃើញមើលឃើញខំខោមើលអូដល់សេចពោះគឺរងហើយនេះទាំងនេះមកមកបានពីរថ្ងៃយើងគេរងហើយគេទៅឡាទៅតឡៃយ៉ាខ្ញុំនេះណាទៅចានពីរថ្ងៃតែគេយល់ដែរថាខានពីរយូរណាស់ទៅគេ